សមត្ថកិច្ចម្សិលមិញធ្វើការចុះឆែកឆេរនិងត្រួតពិនិត្យទៅលើសន្តាគារ Luxury World ដែលស្ថិតនៅក្នុងសង្កាត់បឹងរាំងខណ្ឌដូនពេញហើយបាទនេះគឺជារូបភាពដែលកម្មវិធីយើងបានយកពីកសែតរស្មីកម្ពុជាមកហើយដោយសារយើងខ្វះរូបភាពបាទយើងសូមលើកយកតែចំណុចមួយចំនួនយកមកបង្ហាញជូនថាបច្ចុប្បន្ននេះសមត្ថកិច្ចយើងបានពង្រឹងទៅលើជនអត់គេថាជនបរទេសដែលមកស្នាក់នៅដែលមកធ្វើការនៅក្នុងប្រទេសរបស់យើងពីព្រោះការម្សិលមិញហ្នឹងមានការឆែកឆេរត្រួតពិនិត្យទៅឃើញថានៅក្នុងសន្តាគារ Luxury World នេះដែលស្ថិតនៅអាគារលេខ58ផ្លូវលេខ208ក្នុងសង្កាត់បឹងរាំងខណ្ឌអូនពេញគឺថាមានទាំងការ៉ាអូខេមានទាំងម៉ាសាបាទមិនត្រឹមតែស្នាក់នៅគឺថាគាត់ធ្វើការនៅកន្លែងហ្នឹងហើយអត់មានលិខិតអីត្រឹមត្រូវទេបាទដែលមានការឆែកឆេរគឺថាបងប្អូនខ្លះជនបរទេសខ្លះដែលមកស្នាក់នៅមកធ្វើការនៅគឺថាមានលិខិតស្នាមប៉ុន្តែអ្នកខ្លះអត់មានទេបាទអញ្ចឹងបានជាសមត្ថកិច្ចមិនត្រឹមតែនៅទីតាំងហ្នឹងទេកន្លែងណាផ្សេងៗក៏ត្រូវតែមានការតាមដានត្រួតពិនិត្យឲ្យបានច្បាស់លាស់ចំពោះជនបរទេសដែលកំពុងស្នាក់នៅកំពុងធ្វើការនៅក្នុងកន្លែងរបស់ខ្លួនហ្នឹងអញ្ចឹងហើយបានជាយើងចង់ឲ្យម្ចាស់សហគ្រាសម្ចាស់សន្តាគារឬក៏ម្ចាស់ដែលកំពុងបម្រើការងារនៅកន្លែងផ្សេងៗមុនទទួលយកជនបរទេសមកធ្វើការនៅស្ថាប័នរបស់ខ្លួនឬក៏អង្គភាពរបស់ខ្លួនត្រូវតែត្រួតពិនិត្យឲ្យបានច្បាស់លាស់ចំពោះលិខិតស្នាមផ្សេងៗបើមិនអញ្ចឹងទេលោកត្រូវមានទោសដែរបាទនេះគឺជានារីជនជាតិវៀតណាមហើយចិនមួយចំនួនដែលសមត្ថកិច្ចយើងបានធ្វើការខាត់ខ្លួនកាលពីម្សិលមិញចំណុចនេះលោកកំសៀងនិយាយថាកម្មវិធីយើងធ្លាប់លើកមកហើយហើយយើងឃើញថាប្រតិបត្តិការរបស់ខាងអគ្គយុធឋានផ្នែកអន្តរប្រវេសន៍នេះគឺលោកក៏បានចាប់ផ្ដើមធ្វើការងារនឹងគឺថាដូចភ្លៀងរលឹមអញ្ចឹងចាជាបន្តបន្ទាប់ព្រោះដូចជាកូកាយើងលើកហើយថាយើងចង់ឲ្យប្រទេសរបស់យើងនឹងខ្លាចទៅជានិតិរដ្ឋបាទមានតែថាមានការគោរពច្បាប់ហើយយើងមើលឃើញថាការវិស័យផ្នែកខាងអន្តរប្រវេសន៍ឯកោច្បាប់នេះវាធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ប្រទេសជាតិនិងប្រជាពលរដ្ឋយើងច្រើនណាបាទយើងមិនបាច់ធ្វើការលម្អទេតែវាប៉ះពាល់ដល់តាំងពីការធ្វើការងារតាំងពីស្អីដល់ហើយវាខាត់បងទៅដល់ថាវិការរបស់ជាតិយើងព្រោះជនបោះជាតិទាំងឡាយនេះលោកទៅចូលមានស្ដាប់ធ្នាប់មានគេថាបទឋានច្បាប់អីទាំងទៅនោះលោកទៅបងនៅតម្លៃអីដែលតកតងនឹងពុនវាចំណេញយើងអញ្ចឹងបាទលោកស្នាក់នៅប្រមាណលើទៅបងតម្លៃទីថការប្រមាណហើយលោកមកជាស្អីជាស្អីហើយបើសិនជាលោកមកឆ្លៀតធ្វើការងារទៀតមានន័យថាលោកនោះបានមកយកប្រយោជន៍ពីយើងទៅវិញបាទហើយវាឃើញថានេះហើយជាសត្វតែជារឿងដែលប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ប្រទេសជាតិរបស់យើងដូច្នេះហើយយើងឃើញថាអគ្គយុធឋានតាវេសលោកឥឡូវនេះក៏បានចេញសេចក្តីប្រកាសបាទថ្នាក់លើនឹងក្នុងក្រសួងមហាផ្ទៃនឹងបានសុំឲ្យគឺថាមន្ត្រីរាជការក៏ដូចជាការថាកងកម្លាំងអង្គភាពដែលពាក់ព័ន្ធទាំងអស់នៅគ្រប់ទៅតាមថារដ្ឋតេមីខេត្តក្រុងទាំងឡាយនោះត្រូវតែមានវិធានការទប់ស្កាត់នៅការហូរចូលមកនៃជនអន្តោប្រវេសន៍នឹងព្រោះយើងមើលឃើញថាវាមានផលប៉ះពាល់ប៉ុន្តែយើងមើលឃើញថាយើងដោយលោកកំសៀងលើកនេះវាត្រឹមត្រូវឯងចំពោះការដែលគេថាម្ចាស់អាជីវកម្មសប្បកម្មឬក៏ផ្នែកខាងសេវាកំសាន្តអីចឹងដែលលោកទទួលយកគេថាជនអន្តោប្រវេសន៍យកមកធ្វើការហ្នឹងគេថាជាទូទៅគឺថាយើងទាមទារវិជ្ជាការគ្រប់ច្បាប់លោកត្រូវតែធ្វើស្តីរាយការណ៍ឬក៏លោកត្រូវការឆែកមើលថាពួកក្រុមអ្នកដែលមកធ្វើការនោះលោកមានសម្បត្តិស្ដាមអស់បើមិនជាលោកជាជនបរទេសឬជាជនអន្តោប្រវេសន៍ចឹងប៉ុន្តែយើងឃើញថាជាទូទៅយើងចង់ឲ្យអ្វីដែលជាការចូលរួមមតិហ្នឹងចង់ឲ្យអាជ្ញាធរដែលពាក់ព័ន្ធនេះលោកត្រូវចេញនៅការប្រកាសឬក៏ដាក់គេហៅថានៅប័ណ្ណបញ្ជីអីផ្សេងផ្សេងដើម្បីឲ្យម្ចាស់នោះលោកគោរពតាមវិញព្រោះបើស្អីយើងចំណិចប្រហោងកន្លែងហ្នឹងកាលណាយើងអត់ប្រកាសមុនហើយគាត់ត្រូវការចំណិចពួកកណាពលករអញ្ចឹងមកវាអាចថោកឬក៏គាត់អាចតាក់ទាញភៀវបានច្រើនកាលណាគាត់ចឹងកាលណាយើងអត់បានប្រកាសគាត់ថាយើងទៅដាក់ទោសទណ្ឌលើគាត់គាត់ថាអត់ដែលលឺអាជ្ញាធរបានប្រកាសហ្នឹងផងបាទយើងឃើញថានេះជាចំណិចចន្លោះប្រហោងមួយដែលយើងថាដើម្បីឲ្យមានការចូលរួមសកម្មហើយយើងគោរពច្បាប់ទាំងអស់គ្នាវាផ្ដើមចេញពីពលរដ្ឋយើងដែលជាម្ចាស់ប្រទេសតែមុនទើបជនបរទេសទាំងឡាយនោះយល់ឃើញថាច្បាប់យើងមានប្រសិទ្ធភាពគេនឹងគោរពតាមដូច្នេះយើងសូមបន្ថែមនៅលើចំណុចនេះថាគួរតែមានសេចក្តីប្រកាសទៅលើក្រុមហាងអាជីវកម្មឬក៏កន្លែងកំសាន្តអីផ្សេងៗដែលអាចពាក់ព័ន្ធនឹងជនបរទេសនោះគឺថាត្រូវមានសេចក្តីប្រកាសថានៅក្នុងគេថាបទបញ្ជានេះខប្រមាណអីប្រមាណបើសិនជាការឆែកឆេរព្រឹត្តបន្តមើលឃើញថាពុំមានការទទួលក៏ត្រូវដោយឲ្យជុតទៅតាមវេមកធ្វើការដល់គ្មានលិខិតស្នាមត្រឹមត្រូវគឺត្រូវការបង់ពីដែរយ៉ាងម៉េចលោកកំសិងនេះជាចំណុចសំខាន់មែនទែនដែលយើងចង់ឲ្យមានការចូលរួមពីប្រជាពលរដ្ឋពិសេសគឺអាជីវកម្មផ្សេងផ្សេងហ្នឹងបាទអរគុណបាទយើងនឹងរងចាំតាមដាននៅព័ត៌មាននឹងបន្តទៀតបាទ
Đức sản phê về lý dân bàn đoàn này thì xâm ra hỏi xô mình chọc nếu không cảm thấy bỏ miền áp vọt tại bản này cảm thấy dân vươn một chút bỏ sang cho thầm mấy nơi thầy chăn sắp đạc kào nếu bên này dự trong thầm phí này rùm cho môi nơi xa kể đây này bỏ miền ở Campuchia xin xí xô mặc con xôm chuẩn bị bình thường.